Get below out of it. បងប្អូនបានមើលអាវីដេអូខាងដើមហ្នឹងឃើញគាត់ខ្ញុំដូចឈ្មោះ Facebook របស់គាត់ពីសីហាទៅជាកូនខ្លួនហ្នឹងហើយបងប្អូនឃើញខ្ញុំអត់បានរៀបរាប់របស់ស្បាយតែគាត់ថាសង្ឃឹមថាបងប្អូននឹងយល់ចាំអរគុណច្រើនជួបគ្នានៅវីដេអូក្រោយ